បាទយើងវិលមកជួបគ្នានៅវគ្គចុងក្រោយទូតនិជនបាទវិលមកជួបខាងសិលាវិញណាចាបាទម៉ួយចាស់វិញដែរណាបានបានគូថ្មីរត់ចោលសិលាឲ្យសិលានឹងអង្គុយមកកន្លែងតែសិលាមិញពេលមានបានឃើញគាត់ច្រៀងមិញសំឡេងគាត់មិនដែរចាសំឡេងគាត់ឲ្យព្រោះមានទឹកដមទៀតចាចាគាត់ឲ្យស្ដាប់គាត់ឲ្យច្រៀងគោកប៉ុណ្ណឹងដឹងថាព្រោះហើយចាពួកទុបីជាយើងមិនមែនជាគណៈកម្មការប៉ុន្តែក៏យើងចេះស្ដាប់ដែរចាហើយចាំបើយើងច្រៀងនេះមានទឹកដបវិញទឹកដបទឹកដបមិញបាត់អីបាត់របស់គាត់អីអឺដឹងគាត់ដឹងទេថាបងឈឺចាប់ហើយមិញអត់ទេមិញគាត់មានទុកមានទុកមិនទេមិញភ្លេចបាត់ហើយបាត់ទេហ្នឹងហើយបាត់ដឹងទេដឹងទេថាបងឈឺចាប់មិញមែនទេភ្លេចមើលឃើញឲ្យស្ដាប់អត់ចាំទេថាគ្នានេះអ្នកនៅអង្គុយនេះវាខ្លាំងបាត់ហ្នឹងអឺបើឈ្មោះម្ចាស់ដើមភ្លេចមែនតែតែបើថាចម្រៀងអឺអូខេហើយខ្ញុំនេះនៅពេលដែលគាត់ច្រៀងចឹងមកបានមានភ្លេងដាក់នឹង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 ដាក់អូត្រឹមតែជាងបាត់ឲ្យខ្ញុំមើលជាងបាត់ហ្នឹងឥឡូវខ្ញុំដោយសារតែ The Voice Cambodia គេយកពៀនមកគេទៅវិញហើយមិនបានកាន់ទេដែរប៉ុន្តែឥឡូវនៅពៀនរបស់យើងមួយទៀតតិចទៀតនឹងទទួលបានបិចមួយបាទពៀនគេ The Voice Cambodia យើង The New Star តារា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 ព័ត៌មាន The New Star in Cambodia ឥឡូវជាងបាត់ដែរជាងបាត់បាត់បាត់កុំឲ្យរឿងក្បត់រឿងបាត់ចុកឈាមនៅប៉ៃលិនកុំឲ្យរឿងក្បត់ទៅចុកឈាមនៅប៉ៃលិនអឺរឿងមិនអានេះជឿចាប់ដែរអីយ៉ាមើលដាក់នេះកុំឲ្យវាចាញ់ញាក់ចម្រៀងឲ្យទៅនេះមួយដឹកស្រីក្បត់ក៏នេះសំណាសំហើយសំហើយក្រហមឆេះចាចាំដាប់ហ៎បាត់ចុកឈាមនៅប៉ៃលិនបានទូទាំងនិជនចាំប្រគល់ពានរង្វាន់ហើយចាំចុចតាមទូរស័ព្ទផ្ដោតពិន្ទុភ្លាមសិលាចាំទទួលហើយឲ្យពិន្ទុចាប់ដើមចេញដល់ស្ដាយចិត្តគំនិតណាស្រឡាញ់ស្រីមិនគួពីងស្អីអូនបំភ្លេចបានពុនលោកស្នេហានៃយើងពីប្រាណក៏យ៉ាងបានសាងជាមួយនឹងបងបានកុំឲ្យគេចោលដុំថ្មអ្នកចុកឈាមនៅប៉ៃលិនគេបែកនៅប៉ៃមិនដែរទៅតែជនបើស្រឡាញ់ប៉ៃកជនក្នុងចំណោមប៉ៃកជនម្នាក់នឹងឲ្យពិន្ទុឲ្យអានឹងប្រកួតគ្មានមានគូប្រកួតគឺថាលេខ1គ្មានគូប្រកួតហ្នឹងតែអ្នកម៉ោងឈឺអ្នកឯងអអ្នកទស្សនាប្រមាណអ្នកដែលឲ្យពិន្ទុ2អ្នកបាទបានឲ្យពិន្ទុដូចគ្នាបងប្អូនវាចឹងគេថាចាប់តជុលឡើងជ្រៀងបាត់ហ្នឹងទៅមានអ្នកជ្រៀងបាត់ហ្នឹងអញ្ចឹងចាគេថាឡើងជ្រៀងនៅភ្លេងកាក់នៅកន្លែងគេការនៅជនបទចាចាប់តដល់ទៅជ្រៀងហើយចុះមកវិញវាជ្រៀងព្រោះនោះចាហើយចុះមកវិញគឺទៅសើគំនូគាត់ជ្រៀងព្រោះណាអឺព្រោះដល់ទៅពេលម្លងបាន3ខែអ្នកនៅខេត្តហ្នឹងគេសួរថាអឺបងមួយម្នាក់នោះក៏ការក៏មុននោះក្មួយអញគាត់ឡើងជ្រៀងព្រោះហើយឲ្យគាត់ឡើងនេះមកជ្រៀងទៀតមកគាត់ជ្រៀងព្រោះណាភៀវគេគ្រប់តរណាតែអត់ទេគាត់ជាប់ហើយជាប់នឹងពេញហ្នឹងចាបាទជាប់ហើយអត់បានមកវិញទេជាប់ហើយអញ្ចឹងជាប់នៅផលិតកម្មណាជាប់ព្រៃសជាប់គុកតាជ្រៀងព្រោះហ្នឹងមិនគាត់ទៅជាប់គុកវិញអត់ទេគាត់ជ្រៀងនឹងហើយគាត់ចេញពីអាការហ្នឹងទៅប្លន់គេទៅរយណាលោកអើយយ៉ាប់ប៉ណ្ណឹងកុំអោវចង់ដណ្ដើមទៅវយគេនោះយ៉ាប់មែនតើបាទហើយនេះសារប្រជាពលរដ្ឋមិញនេះគឺគាត់បានប្រាប់មកអញ្ចេះគាត់ថាលោកធីជួយបន្តិចផងភ្លើងឥឡូវបញ្ហាភ្លើងឥឡូវគាត់អញ្ចេះសូមខាងអគិសនីកម្ពុជាទទួលនៅសារកង្វល់របស់គាត់ដែលគាត់ចង់បានតែទទួលយកបានដែរឬទេប៉ុណ្ណឹងតែខ្ញុំថាដូចអត់ពិបាកទេទទួលគាត់ថានៅពេលដែលដល់ខែដែលអគិសនីឲ្យភ្លើងទៅតាមផ្ទះដើម្បីគិតលុយបាទវាកាយបាត់ភ្លើងឲ្យទៅបានតែមួយថ្ងៃស្អែកឡើងផុតកំណត់បាទសូមគិតអានឹងតិចមើលឲ្យទៅផុតកំណត់ដល់ពេលទៅបងគ្រាមលើមួយថ្ងៃជួនកាលជាបុរដ្ឋនៅតាមផ្ទះគាត់មានរវល់មានអីចឹងអាចមួយថ្ងៃពីរថ្ងៃលេងពួយឲ្យទៅលេងពួយឲ្យថ្ងៃហ្នឹង
ស្អែកឡើងផុតកំណត់អញ្ចឹងបានន័យថាបើមិនជាផុតកំណត់ថ្ងៃ30មកគាត់ឲ្យថ្ងៃ30ប៉ុន្តែក៏មានកន្លែងខ្លះមានកន្លែងខ្លះគាត់នេះដែរកន្លែងខ្លះខ្ញុំទៅបង់ម្លងបាន2ថ្ងៃបានដែរប៉ុន្តែអ្នកខ្លះគាត់ថាបង់អត់បានទៅដល់លេងពួយផុតមួយថ្ងៃហ្នឹងពួកដោយសារតែឲ្យថ្ងៃហ្នឹងស្អែកឡើងផុតគាត់ទៅបង់ម្លងមួយថ្ងៃវាផុតមួយថ្ងៃគេអត់ទទួលគេផាកហើយដល់ពេលខ្ញុំថ្ងៃមុនវាផុត2ថ្ងៃដែរទៅបង់វាអត់អីគេឃើញមុខយើងបាទឃើញលោកឃើញមុខខ្ញុំគាត់ថាអត់អីទេតែគាត់នឹងចង់និយាយថាចេះកុំឲ្យតែស្គាល់មុខអីទេសំខាន់ឲ្យសម្រាប់ប្រជាពលរដ្ឋរបស់យើងទូទៅទៅបាទកុំឲ្យអានេះមានមុខជាងអានោះអន់មុខជាងអានោះលិចមុខជាងអានោះលឹបលឹបមុខជាងយើងកុំធ្វើចឹងអីតាជាពលរដ្ឋខ្មែរដូចគ្នាទេធ្វើម៉េចឲ្យវាសមស្របទាំងអស់គ្នាបាទផ្ដល់ភាពត្រឹមត្រូវទាំងអស់គ្នាតែប៉ុណ្្នឹងបានណាណាបងបងខាងដែលទទួលបងភ្លើងនៅខាងអគិសនីកម្ពុជាបាទកន្លែងបងភ្លើងបើសិនជាអញ្ចឹងគួរតែគិតដែរណាអ្នកឲ្យវិក័យប័ណ្ណភ្លើងណាបាទហើយមកតបមកទៀតមានផ្លូវមួយគេចំណុចហ្នឹងគឺផ្លូវ101ជាពលរដ្ឋនៅក្នុងសង្កាត់បឹងតបែកខណ្ឌចំការមននៅចំណុចភូមិ6ផ្លូវ101កែងផ្លូវ402បាទក្នុងសង្កាត់បឹងតបែកខណ្ឌចំការមនគាត់ថាផ្ទះកន្លែងទៅនេះមួយគឺចូលលយក្នុងផ្លូវសាធារណៈនេះកន្លែងដើមឈើនេះហើយនេះផ្លូវនេះគឺផ្លូវ101មកពីផ្សារបឹងតបែកអង្ការផ្សារបឹងតបែកត្រង់មួយជើងមកហើយកន្លែងនេះមួយគឺផ្លូវទៅដល់កន្លែងនោះស្ដួយតែម្ដងបាទនេះគាត់ផ្ញើរូបមកឲ្យគាត់ថាសូមឲ្យលោកវិធីឬជំរាបជូនព័ត៌មាននេះដល់អាជ្ញាធរសង្កាត់បឹងតបែកហើយនឹងខណ្ឌចំការមនផងពួកកន្លែងនោះគាត់ធ្វើម៉ូតូធ្វើអីមើលឃើញអានេះកន្លែងផ្លូវតលម្ដងបឹងតបែកណាហ្នឹងហើយអានេះផ្លូវមួយជើងទៅឲ្យតលអានោះតលអានោះផ្លូវបាត់មកពីខាងផ្សារទួលតពូងខាងជើងផ្សារទួលតពូងនោះធ្លាយចេញមកផ្លូវមនីវងចាចាហ្នឹងហើយហ្នឹងហើយចាបាទអញ្ចឹងនេះកន្លែងទៅនេះអញ្ចឹងខាងលោកចៅសង្កាត់បឹងតបែកក៏ដូចជាអាជ្ញាធរខណ្ឌចំការមននេះប្រជាពលរដ្ឋគាត់ចង់ថាគាត់មិនទើសតលអីទេផ្ទះគាត់នៅនោះនៅផ្ទះគាត់ទេប៉ុន្តែសូមឲ្យប្រជាពលរដ្ឋគោរពចំពោះផ្លូវសាធារណៈផងបាទពីព្រោះមិនមែនប្រយោជន៍សម្រាប់ណានាទេគឺប្រយោជន៍ប្រជាពលរដ្ឋទាំងអស់គ្នាចា៎បាទនិយាយនេះមិនមែនសំដៅទៅលើឲ្យបុគ្គលនោះគាត់អាក្រក់អីទេតែគ្រាន់លោគាត់បានជាធ្វើចឹងហើយគេអត់មាត់អត់កអត់ព្រមយល់អំពីថាតើខ្លួនឯងនោះនៅឯណាចា៎បាទអញ្ចឹងទេសូមឲ្យបងម្ចាស់ផ្ទះយល់ដែរណាថាតើកន្លែងហ្នឹងជាកន្លែងអីផ្លូវទេបាទសូមយើងមើលទៅថាតើគេនិយាយគេរិះគន់គេផ្ញើសារមកខ្ញុំនេះតើវាត្រូវឯអត់បើមិនត្រូវទៅធ្វើបាបគាត់ធ្វើអីតែបើថាយើងដឹងថាខុសហើយស្រួលទៅបាទអាហ្នឹងតែប៉ុណ្្នឹងទេឃើញទេពីនេះគេធំដល់ពេលទៅនោះម៉េចចាបាទអាហ្នឹងគិតខ្លួនឯងបាទដូចជានៅកន្លែងបឹងកៃកង3មួយដែរខាងកើតផ្សារអូឡាំពិកយ៉ាងកើតនេះខាងកើតវត្តមហាមន្ត្រីចាកើតវត្តមហាមន្ត្រីគឺឡៃផ្លូវនោះក្នុងសង្កាត់បឹងកង3ឬក៏2ខ្ញុំអត់ចាំទេគឺយកផ្លូវមកចាកាត់ផ្លូវដាច់មកយកធ្វើជាកម្មសិទ្ធិគាត់ធ្វើរ៉ាស់ឡានបាទហ្នឹងខាងដឹងខាងសាលាក្រុងគាត់ជ្រាបអត់ទេនៅឡៃនោះគាត់យកផ្លូវទៅមកបណ្ដៃគាត់គេអ្នកនៅនោះក៏មិនបានសុខដែរព្រោះដឹងថាកន្លែងនេះយកផ្លូវមួយគេដាច់បាត់ហើយណាចាចាបាទធ្វើមិនកើតតែឃើញសាលាក្រុងអត់ទាន់ដឹងដើមឡងចុះឡងឡើងដឹងបាទឬក៏ខណ្ឌជាការមុនអត់បានរៀបការក៏ដឹងបាទតែគាត់ថាខ្ញុំមើលតែអ្វីដែលវាជាក់ស្ដែងអញ្ចឹងនិយាយអញ្ចឹងទៅបាទអញ្ចឹងប្រជាពលរដ្ឋរបស់យើងដែលប៉ះពាល់យកផ្លូវសាធារណៈធ្វើជាកន្លែងកម្មសិទ្ធិរបស់ខ្លួនគួរយល់ហើយបាទកុំខឹងអាជ្ញាធរគេពេលគេចាប់ដើមរៀបចំណាបាទខ្ញុំក៏អត់គ្រប់គ្រងដែរក្រក៏ដោយមានក៏ដោយតែយកផ្លូវសាធារណៈឲ្យខ្ញុំគ្រប់គ្រងមិនទេចាយល់ទេបាទឥឡូវនេះជំនួយជំនួយទូតនិជននៅខេត្តកំពង់ស្ពឺដែលថាកូនកំសត់ហើយដូចហើយម្ដាយនឹងបានទៅសម្រាលកូននៅពេទ្យខេត្តកំពង់ស្ពឺដងហើយហៅរកជំនួយខ្ញុំបានផ្ដល់ជំនួយនឹងទៅហើយគឺអង្គរ2បាវបាទអង្គរ2បាវហើយនឹងអធវិការចំនួន40ម៉ឺនរៀលបានផ្ដល់ទៅដល់ម្ដាយដែលកំពុងតែក្រខ្សត់នៅខាងខេត្តកំពង់ស្ពឺព្រោះគាត់ទៅនឹងបានគេជួយឯនៅនោះបាទបាយសាករដីតែយើងមានរូបភាពណារូបភាពខ្ញុំខាងនេះគេឲ្យបញ្ជូនមកហើយបាទនេះគឺជំនួយនៅខាងទឹកដីខេត្តកំពង់ស្ពឺដែលដោយសារតែគាត់ដង្ហោយហៅរកជំនួយយើងនេះឥឡូវនេះលុយរូបភាពខាងដើមនេះគាត់ទៅសម្ដៅកូនហើយផ្ទះគាត់ជួលគេនៅផ្សារថ្នល់តតឹងបាទនៅផ្សារថ្នល់តតឹងផ្សារថ្នល់តតឹងនៅខាងទឹកដីខាងខេត្តកំពង់ស្ពឺហើយបាទ
cứ mi pi cái có bị báo nâng thạ vị ca sai sập mơn riêng bàn phật đo tật đo bằng xây đại miên côn môi côn nâng lâu lưu tha ọt miên khuôn nâng ọt đây miên tật đo bàn tay khuôn nâng ọt miên lạc tập hiếp nâng cài châm bà ọt tí đây bà có thả ọt miên lạc tập hiếp nâng cài châm bro bro xây bịch bà đây bà gọt gọt sọt quê chân gọt ta chong rô là bụng châm tí đây bà chong rô là bụng châm tí bàn tay ọt đây tỏa xua chứ bà lọt dân hai bộ bà đây bà gọt lên nhạc này dù ôi lên tới tờ na bà đây bà chân gọt đừng hỏi hào ai nhạc sọc tí này chết kháng nó nhạc xa nó tự tưng ấy gọt khơi lùm bà chân gọt tê mô hông mê tơ đầm bây bà đó chùm nuôi đó gọt để cổ phung tài chụp ca lùm bà chân chân dương bàn phần năng cho tẹt này được thế tẹt nên sẵn nâu tẹt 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 kê ấy bà tẹt chua lì ồ chân hình mà tẹt miệt mò tẹt gọt là lụi tụ cuôn lụi chân á nà bà tớ hờ xê lá miên chà ở miên mà rương này cứ rương bệ âm khăn chùm ca môn khọt khuôn bàn mục phần nhà chọ giang phật cam bàn pin nè chân sau phai pin nè đai chỉ mục phần nhà chọ phlom giang phật cam nước nô rì thịnh phần pinh trời bệ âm khăn chùm ca môn khọt khuôn bàn tòa bì thuê phật cam bà phim chọ khọ bộp nâng tù rộp pháp nơi mốc bê phí đoàn, khuất bán nơi mốc ra ok vòng lý vế, tam plơ, học phật bấy, phần cách bằng kinh con tìm mũi khăn chùm ca môn ca bì vì lìa mọc đọc mũi mà phần để tì dụng tháng 2 thịt đọc rộng bì về chứ ca về âm khăn chùm ca môn bà đã đăng tha nơi vì lìa mọc bùa là nghe tháng 2 thịt đọc rộng bì về chứ ca chân phong phai bì nét chìm tàu bì kriêng màn thuê phật ca mập hiểm chọc khó bộp năng tù ra pháp nơi mà đông phần tha kia bê phí đoàn nơi plơ ca mạch chìa kéo âm khăn tù cốn bàn hơi bàm chia diêm rốt cách mật đo mật đông mật chép mật đôn mong đi giác bàn kịch khuôn bạn bàn tốt bình minh cả đời này chọc bê âm bàn thơ ca rụng rộng rõ hốt đoàn màu ngạc hẹt càng lớn từ bê âm khăn chùm ca mong khuất chân phong phai bì nẹ nâng mật tổ bì kriêng bàn nơi mục rõ kế và ở vòng lì phê chân phong phai đại khó khuôn bàn mình chung mô phênh thi hai bơ phê bro ở dù mà phê bì chân mô rộ bó chùi lụa đô mở đai nơi bà tế nơi bà tế chúa nơi bà lê bì bọn buôn phở kè tật là khăn phèn phốc hay phở cầm nát được khai bà bèn chì mà tôi hông đa trìm phí phong đọc bàm bò khám áo chà ọt mình phạ lê nèm nè tiết chú mô hông mên hột phê bà ở dùm phê bê chân chì kà mà cô rung chạ phở nơi bà tế chúa mà đông phong bình thầm mây chà phở cầm nát kênh nơi khăn khai cổ chè chì mà tôi phê phở kì lết bò khám áo lì cổ hôm ọt mình phạ lê chân phong phai từng pin nè nâng mà tô pi kêu ngay lên đi trở về âm khăn chấm ca môn thưa ca phạ phu ruột co pha phẩm nông rượu mình chuyên tới thì mình chỉ ca con rượu bột hạt ở đây thì nếp nông bình hải bạt hai chồng cầu ní cứ nè phật đo chấm nuôi một pi xã đọt âm rích nâu California và nâu California quạt phật đo chấm nuôi được bọc quạt chấm nuôn mùi rồi học sập đô la xã đọt âm rích bạt miền chung mua ở cho cầm yến can mau a và căn màu a học sập đồ lá kim huông và kim huông mà phây đồ lá tu thê mà phây đồ lá văn du mà phây đồ lá dê tư mà phây đồ lá dê vê mà phây đồ lá ri căn đập đồ lá sập tàng ó mà rồi học sập đồ lá hay quạt trong phật đo lôi ní ôi của mà bay nét đây còn riêng nó khẳng khẳng tật cao ở trong tình muốn tình phui ôi bà chân ở con nẹ mình cho kim yên bạn để bạn xua một trăm mấy nhỉ tụ tập mà tụ lưới tầm bạc bạn mà sắm mấy tam tam western và bạc sắm mấy cột nhà mà du hỏi để bạc giờ bạc tới cái gì vui từ nay kia cái vui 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 bạn chẳng là lâu trong tâm tự tu bạn chấm nuôi mà sắm mấy nhỉ tê và con na để bạn vào chấm nuôi sắm nạp nuôi thua và tại đây sao tại pel liệt đôi chút mau ta hay ngày này và sắm nạp pel này ở trong chấm muối đang xây la luôn chấm muối đang cầm càng nghe tiếng o bạn xôm chấm điệp lia hơi dương nâng vươn một chút nên là thằng ngày xa ích và tỏ thiệt bạn.